ចំពោះបងប្អូនស្ត្រីដែលមានបញ្ហារោគស្ត្រីរ៉ាំរ៉ៃដូចជាការធ្លាក់សរមាស់មានក្លិនក្តៅក្រហាយទៅនឹងទ្វារមាសស្ងួតទ្វារមាសអត់មានអារម្មណ៍គេងនៅជាមួយគ្រួសារបាត់បង់អារម្មណ៍ផ្លូវភេទហើយពិបាកក្នុងការមានកូនពិបាកក្នុងការគេងនៅពិបាកក្នុងការដើរហើរទៅក្រៅដោយសារតែបាត់បង់នៅភាពជឿជាក់មានក្លិនដល់អ្នកដទៃក្លិនជូរក្លិនស្អាតក្លិនស្អុយដោយសារតែបញ្ហារោគស្ត្រីមានបងបងខ្លះទុកការរលាកទ្វារមាសទុកឲ្យបញ្ហាផ្សិតរ៉ាំរ៉ៃឈានដល់ការដំបៅទៅនឹងទ្វារមាសឡើងពងបែកពងកទួលទៅនឹងទ្វារមាសទៀតដូច្នេះហើយបើសិនជាមានបញ្ហាទាំងអស់ហ្នឹងនេះខ្ញុំលើកទឹកចិត្តបងប្អូនកុំឲ្យបន្តទុកប្រញាប់រកដំណោះស្រាយបងប្អូនត្រូវជ្រើសរើសវិធីដោះស្រាយណាដែលល្អនិងសុវត្ថិភាពសម្រាប់បងប្អូនកន្លងមកនេះខ្ញុំតែងតែជួយដោះស្រាយបញ្ហាបងប្អូនស្ត្រីតាមរយៈការប្រើប្រាស់ជាមួយនឹងផលិតផលម៉ាយ My Lady នេះគឺជួយទៅលើបញ្ហាដែលគាត់ធ្លាក់សមកយូរឆ្នាំធ្លាក់សមករ៉ាំរ៉ៃរមាស់ក្តៅក្រហាយនឹងឯងហើយសម្រាប់ម៉ាយបងប្អូនមើលតែការវិចប់របស់គេល្អខ្លាំងណាល្អហើយស្តង់ដារខ្លាំងមែនទែនមានបងប្អូនខ្លះគាត់តាមដានអ្នកគ្រូខ្ទង់ជា5 6ឆ្នាំហើយគាត់អាចហ៊ានធ្វើការដោះស្រាយជាមួយផលិតផលម៉ាយទេដោយសារតែខ្លាចមានផលប៉ះពាល់សុខភាពអញ្ចឹងអ្នកគ្រូចង់បញ្ជាក់ថាចំពោះម៉ាយអត់មានផលប៉ះពាល់ដល់សុខភាពបងប្អូនទេអ្នកគ្រូក៏ញ៉ាំ5ឆ្នាំជាងមកដែរហើយសម្រាប់បងប្អូនទាំងនៅក្រៅប្រទេសទាំងនៅនិយាយទៅនៅក្រៅប្រទេសច្រើនអ្នកមែនទែនដែលគាត់យកផលិតផលម៉ាយទៅដោះស្រាយសុខភាពរបស់គាត់ហើយចំពោះនៅស្រុកខ្មែររបស់យើងគឺប្រើគ្រប់ខេត្តក្រុងតែម្ដងអត់មានចន្លោះខេត្តក្រុងណាមួយទេបងប្អូនដោយសារតែផលិតផលម៉ាយញ៉ាំភ្លាមទទួលបានផលភ្លាមអញ្ចឹងទោះបីបងប្អូនមានបញ្ហាស្ងួតក្តៅក្រហាយហើមពងកទួលណាជាពិសេសបងប្អូនតែកាលណាកើតមានការឡើងកទួលឡើងពងបែកត្រូវប្រយ័ត្នជាងគេមានការកើតទៅនឹងបញ្ហាសេមាត់ដោយអត់ដឹងខ្លួនបញ្ហាសេមាត់ណាបងប្អូនឆ្លងខ្លាំងហើយពិបាកក្នុងការដោះស្រាយខ្លាំងមែនទែនតែបញ្ហាដែលពិបាកក្នុងការទ្រាំជាងគេនោះគឺបញ្ហារមាស់ផ្សិតក្តៅក្រហាយហើយនឹងបញ្ហាមានក្លិនស្អុយក្លិនឆ្អាបក្លិនជូរចេញពីខាងក្នុងមកពេលខ្លះទុករហូតដល់បញ្ហាធ្លាក់សនឹងឡើងមានពងបែកសំទោសឡើងមានលហែកទៅក្នុងខោក្នុងណាបងប្អូនតែកាលណាទុកកម្រិតហ្នឹងហើយបងប្អូននឹងមានការប្រឈមទៅលើការឡើងពងបែកឡើងហើឡើងរលាកទៅនឹងទ្វារមាសលឿនណាស់កាលណារលាកទ្វារមាសខាងក្រៅហើយអាចរលាកទៅដល់ខាងក្នុងហើយអាចរលាកទៅដល់មាត់ស្បូនរបស់បងប្អូនទៀតតែកាលណារលាកដល់មាត់ស្បូនហើយមានក្លិនហើយប្រឈមមួយបញ្ហាធំធំជាច្រើនអាចដូចជាមហារីកកើតអីហ្នឹងដូច្នេះហើយបងប្អូនត្រូវការពារកុំឲ្យកើតឡើងដល់កម្រិតនឹងអីដូច្នេះអាចយក My Lady ទៅញ៉ាំបានហើយបងប្អូនជ្រើសរើសការប្រើនៅក្នុងឈុតណាមួយដែលស័ក្តិសមអ្នកគ្រូនឹងលំអិតជូនបងប្អូនទាំងអស់គ្នាខលមកអ្នកគ្រូឥឡូវបានណា។